ខ្ញុំមិនសិតតាពីលមែនស្វាយយើងហេតុអីវិញព្រោះឆ្នាំផុតតែតែក៏អត់ប្រព្រឹត្តអត់អាចាដល់តាមិនក៏បានទីដើរជឿមួយដែរវិញមានមានសង្ឃាហើយអូស្រីមានស្កាន់ស្កាន់ការហើយនៅតែតន់ការខ្ញុំតាគេមានទៅ